គួរទិញរថយន្តប្រើប្រេងសាំងឬរថយន្តប្រភេទ hybrid មិនមែនរថយន្តទាំងអស់សុទ្ធតែស៊ីប្រេងតិចនិងល្អសម្រាប់បរិស្ថានក្នុងពេលតែមួយទេនោះហើយគឺជាមូលហេតុដែលអ្នកទិញរថយន្តភាគច្រើនត្រូវសម្រេចចិត្តថាតើពួកគេចង់បានរថយន្ត hybrid ឬរថយន្តសាំងខណៈពេលដែលរថយន្តសាំងគឺជាជម្រើសច្រើនជាងគេហើយរថយន្ត hybrid កំពុងទទួលបានកេរ្តិ៍ឈ្មោះនាពេលថ្មីៗនេះបន្ទាប់ពីទទួលបានភាពជោគជ័យស្ទើរតែគ្រប់ប្រភេទរថយន្តចាប់ពីរថយន្តស្ពណ៌ទំនើបដល់រថយន្តតូចប្រភេទ sedan ហើយបច្ចុប្បន្នរថយន្ត hybrid គឺជាប្រភេទរថយន្តដែលលក់ដាច់ច្រើនចំណុចគួរឲ្យកត់សម្គាល់នោះគឺការប្រើប្រាស់ប្រេងឥន្ធនៈតិចជាងរថយន្តសាំងធម្មតានិងអត្ថប្រយោជន៍ផ្សេងៗទៀតពិតណាស់រថយន្តនីមួយៗមានគុណសម្បត្តិនិងគុណវិបត្តិរបស់វារៀងៗខ្លួនដោយមានការផ្អែកលើភាពរឹងមាំរួមទាំងការថែទាំរបស់យើងផងដែរប្រសិនបើអ្នកមិនច្បាស់ថាតើអ្នកគួរតែជ្រើសរើសរថយន្តប្រើប្រាស់សាំងឬរថយន្ត hybrid ទេនេះគឺជាការយល់ដឹងល្អបំផុតសម្រាប់អ្នកខាងក្រោមនេះយើងនឹងនិយាយលម្អិតនិងគុណវិបត្តិរបស់រថយន្តសាំងជាមួយនឹងរថយន្ត hybrid 1. គុណសម្បត្តិរថយន្ត hybrid ស៊ីប្រេងតិចល្អសម្រាប់បរិស្ថានតម្លៃលក់ចេញបានខ្ពស់កាត់បន្ថយការពឹងផ្អែកប្រេងឥន្ធនៈរថយន្តសាំងកម្លាំងអូសទាញខ្លាំងតម្លៃសមរម្យការចំណាយលើសេវាកម្មថែទាំនិងជួសជុលទាបកម្លាំងម៉ាស៊ីនស្ទុះការបង្កើនល្បឿនបានលឿន 2. គុណវិបត្តិរថយន្ត hybrid ការចំណាយលើសេវាកម្មថែទាំនិងជួសជុលខ្ពស់មិនមានបូមជាលក្ខណៈ sport ប៉ះពាល់បរិស្ថានប្រសិនបន្ទះអាគុយដែលខូចទុកដាក់មិនបានត្រឹមត្រូវរថយន្តសាំងបំពុលបរិស្ថានដោយការបំភាយនិងស៊ីប្រេងច្រើន